េងៗអញ្ញាចេញស្នាមបាយដៃរបស់ទូរទស្សន៍ជាតិគួរក្រោមនៃព្រះរាជាណាចក្រកម្ពុជាអ្នកច្រកយើងលោកឯកតាស្នាមលើកកសោះបីជើងទីមួយដែរដាក់ចូលខាងជួយមុខពីត្រូវក្រោមដៃពីខ្លួនអញ្ញាទឹកទីមុនទីដំបូងមកអាជួយហើយអ្នកប្រមាញ់គុណខ្មែរបង្គោលប្រឡំគោលបាក់ចំរៀងបាក់ជួយជួយក្រានថ្ងៃនេះចាំមើលណាលេខ5ជួយThis is right.
ភាពដ៏អស្ចារ្យនេះគឺនាំមកជូនដល់ទេសញ្ញាពេលកំពុងចែកទានតែតូនទេអាចារ្យពុទ្ធត្រង់ក៏អាចារ្យនេះបាទតាមគុកអាចមកលេងជុំខ្មែរសម្រាប់តទៀត